្ឋបាលខេត្តព្រះសីហនុបានសម្រេចបិទផ្អាកជីវិតអសនអាជីវកម្មឬការលក់ដូរនៅក្នុងផ្សារលើក្នុងក្រុងព្រះសីហនុរយៈពេល14ថ្ងៃគិតចាប់ពីម៉ោង3រសៀលថ្ងៃទី16ដល់ថ្ងៃទី29ខែមេសាឆ្នាំ2021ដើម្បីទប់ស្កាត់ការរាលដាលនៃជំងឺ Covid-19 បន្ទាប់ពីមន្ត្រីសុខាភិបាលបានរកឃើញអាជីវករលក់ដូរក្នុងផ្សារលើចំនួន13នាក់បានឆ្លងជំងឺ Covid-19 សេចក្តីសម្រេចរបស់រដ្ឋបាលខេត្តព្រះសីហនុចុះថ្ងៃទី16ខែមេសាបញ្ជាក់ថាការផ្អាកធ្វើអាជីវកម្មក្នុងផ្សារលើរយៈពេល14ថ្ងៃក៏ត្រូវលើកលែងចំពោះអាជីវករលក់ដូរគ្រឿងឧបភោគបរិភោគរួមមានបន្លែត្រីសាច់គ្រឿងទេសគ្រាប់ធញ្ញជាតិនិងអង្ករជាដើមនិងអាជីវករដែលលក់ចំណីអាហារមួយចំនួនថែមទៀតប៉ុន្តែអាជីវករខាងលើត្រូវតែផ្អាកការធ្វើអាជីវកម្មលក់ដូររបស់ខ្លួនរយៈពេល3ថ្ងៃសិនគឺចាប់ពីថ្ងៃទី16ដល់ថ្ងៃទី18ខែមេសាដើម្បីទុកពេលឲ្យក្រុមការងារបាញ់ថ្នាំសម្រាប់មេរោគនិងលាងសម្អាតអនាម័យនៅក្នុងផ្សារទាំងមូលជាងនេះទៅទៀតពេលអាជីវករលក់ដូរគ្រឿងឧបភោគបរិភោគទាំងអស់នោះមានលិខិតបញ្ជាក់ពីភាពអវិជ្ជមាននៃ Covid-19 លើកទី1ពីមន្ទីរសុខាភិបាលខេត្តព្រះសីហនុទើបអាចអនុញ្ញាតឲ្យចូលលក់ដូរក្នុងផ្សារឡើងវិញបានដោយឡែកចំពោះអាជីវករលក់ដូរអាហារឆ្អិនស្រាប់និងភេសជ្ជៈអាចអនុញ្ញាតឲ្យលក់ដូរវិញបានប៉ុន្តែត្រូវតែវិខ្ចប់ជូនអតិថិជនរដ្ឋបាលខេត្តព្រះសីហនុបានព្រមានថាចំពោះអ្នកដែលមិនអនុវត្តការសម្រេចខាងលើត្រូវទទួលទោសដោយមានកំណត់នៅក្នុងច្បាប់ស្ដីពីវិធានការទប់ស្កាត់ការឆ្លងនៃជំងឺ Covid-19 និងជំងឺកាចសាហាវផ្សេងទៀតដែលប្រឈមនឹងគ្រោះថ្នាក់ផ្សេងៗទៀតនិងលិខិតបទដ្ឋានគតិយុត្តពាក់ព័ន្ធជាធរមានលោកគួយចម្រើនអភិបាលខេត្តព្រះសីហនុក៏បានចាត់ឲ្យមន្ទីរពាណិជ្ជកម្មនិងមន្ត្រីជំនាញពាក់ព័ន្ធចុះអង្កេតតាមដាននៅតម្លៃទំនិញគ្រប់ប្រភេទដែលបានដាក់លក់នៅលើទីផ្សារនិងទីតាំងផ្សេងទៀតក្នុងខេត្តនេះប្រសិនបើអាជីវករដំឡើងថ្លៃទំនិញរបស់ខ្លួនខុសប្រក្រតីនិងចាត់វិធានការដាក់ពិន័យរដ្ឋបាលឲ្យបានធ្ងន់ធ្ងរបំផុត